บ่นู้บ่วอลตราบ่ตราอ๋อมีระบุไอ้บ่นอ๋อมีระบุไอ้ไปจิกะติ๊งทุ๊ดได้นะบ่นะบ่าไปหมอมได้มาละหมอมนะนะบ่นะคนเขาไอ้ซ่าได้คนปะปุ้นเนาะอ๋อตึกกับตีกันโอ้ยลูกลูกให้คนจ้าไว้อดได้ได้บ่บ่ไว้ไม่ได้ปัญหาเด้อเนี่ยบักลานเลื่อนๆนี่บ่ផ្លូវนี้บ่าខ្ញុំចង់ថាយើងអ្នកបើកឡានទាំងអស់គ្នានឹងឲ្យជួយចែកអធិស្ស្រ័យគ្នាកុំបើកបោដោយគ្មានការយកយល់គ្នាអញ្ចឹងអញ្ចឹងវាពោះថ្នាក់ទឹកខ្មៅដូចគ្នាទេបាទអញ្ចឹងហើយបុកប៉ះទីជួយនិយាយបាទបុកប៉ះគេហើយយើងឈប់និយាយដោះស្រាយគ្នាទៅកម្រិតអញ្ចឹងអានេះជាទង្វើល្អយើងអ្នកខ្មែរបាទបាទដូចគ្នាបាទបាទអរគុណច្រើនមកគុណមកអឺប្រិមត្តជនដោយរជន Ford XLT នេះបងណាក្លាប់ផ្ទះជើងក្លាប់ទៀងចេះបាទនឹងអូញៀងហើយឡាននេះគេអ៊ីអ៊ីមិនបានឃើញទេពេលនៅមុនហ្នឹងអត់ទេបងអូនខ្ញុំបងអូនឃើញនឹងឯងទៅលេងផ្ទះខ្ញុំនេះបាទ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 ប្រិមត្តជននេះគឺជារជន Mac Ford បងឡានលឿនឡានលឿនបាទបកគោភ្លើងបាក់អស់ចំនួនម្ដងដោយសារតែជួបគ្រោះថ្នាក់ចរាចរណ៍មួយដោយរថយន្ត2គ្រឿងគឺបុកទៅពីក្រោយបាទបុកពីក្រោយរថយន្តបាទ Ford XLT នោះហើយរថយន្ត Ford Vortrak មួយគ្រឿងនោះគឺបុកពីក្រោយរថយន្ត Ford បាទ XLT មួយគ្រឿងហើយក៏រថយន្ត XLT ហ្នឹងក៏ទប់មិនជាប់ក៏ជ្រុលទៅបុកនឹងបកគោភ្លើងម្ដងបណ្ដាលឲ្យបាក់ត្រេតមកនឹងដីនេះផ្ទាល់តែម្ដងដោយហេតុការណ៍នេះគឺស្ថិតនៅតាមបណ្ដាលនឹងផ្លូវជាតិលេខ 6A នៅក្នុងសកាត់បាក់ខែងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញច្រឡោះស្ពានវិញពីលេខ9លេខ10ហ្នឹងបាទបាទអឺប្រិមត្តជនដោយករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺมันបង្កហេតុឲ្យមានមនុស្សរងរបួសធ្ងន់ណាស់ណាទេគ្រាន់តែខូចខាតទៅរថយន្តហើយនឹងទ្រព្យសម្បត្តិរបស់រដ្ឋហើយដល់ពាក់ស្លាកលេខរថយន្តនេះគឺពាក់ស្លាកលេខភ្នំពេញ 2BP បាទ 2BP បាទ 2BP បាទបាទលឿនលឿនមែនតើណាបាទអើយលោកឲ្យលោកបាទអត់អត់មើលហ្មងបាទអត់មើលហ្មងបាទអូខេគ្នានេះលើបាទបាទបើកលឿនដល់គោហើយបងទាំង2ហ្មងបាទដូចប្រជែងគ្នាប៉ណ្ណឹងគ្នាទៅណាបាទពូឡានមកទៀតទេពូបើកភ្លើងបើកអីផងបាទអឺប្រិមត្តជនដែររថយន្តប្រភេទ Ford XLT មួយគ្រឿងដាក់ពាក់ស្លាកលេខភ្នំពេញ 2BP បាទ0494ហើយខ្ទេចអស់មកជុំឡានគឺវល់តែម្ដងបាទគឺម៉ត់ហ្មងមកកណាត់ខាងមុខនេះបាទអឺប្រិមត្តជនហើយបកគោភ្លើងហើយនឹងថើងផ្កាលើសួននេះគឺអស់ប្រផើងហើយតិចទីអស់ទ្រព្យសម្បត្តិរបស់រដ្ឋហ្នឹងគឺអាមួយចំនួនធំបាទមួយចំនួនធំតែម្ដងអើយលោកហើយលោកបាទគ្រោះថ្នាក់ចរាចរណ៍តិចតួចហើយមិនក៏បាទបកគោហេតុហើយបាទរត់ចេញពីចាក់ចេញពីទីតាំងចំណុចកាត់ហេតុនេះទៀតហើយសំណាងមែនទែនបាទមើលបើកប៉ណាំងដូចប៉ណាំងនេះអញ្ចឹងបាទអើយលោកហើយលោកបាទដូចដូចប៉ណាំងគ្នាអញ្ចឹងផ្លូវជិះ 6A នេះបកអើយលោកហើយលោកអឺប្រិមត្តជនដោយប្រភេទរជន Ford នេះគឺខ្ទេចបល់មកខាងមុខហើយដូចបងស្រីក៏ប្រាប់ថារជនក្លាប់តាមម្ដងបាទក្លាប់មកផ្អៀងមកហើយបុករុញមកនេះមកកាលៃទៅបងរជននេះត្រូវយកទៅខាងណាបងគល់ខាងណាវិញបាទបងហើយការទៅមេថាខាងឲ្យខាងណាគេចូលមកយកបងបាទបាទអរគុណតាន់បងបាទអឺភាសារបស់សមាជិកគាត់ប្រាប់ថាអាណានហ្នឹងគឺជាសមាជិកចរាចរណ៍ក្រុងបាទចរាចរណ៍ក្រុងគាត់នឹងស្ទូចរថយន្តនេះយកទៅរក្សាទុកធ្វើការដោះស្រាយទៅពាក់ព័ន្ធជាមួយនឹងអឺសួនហើយនឹងបកគោភ្លើងនឹងថាវការហើយម្ដុំនេះអាចនឹងមានកាមេរ៉ាអញ្ចឹងនឹងសមាជិកនឹងព្យាយាមស្វែងរកឃើញមកទៅបាទយើងសង្ឃឹមថាប៉ុណ្្នឹងចុះបើសិនជាមានកាមេរ៉ានៅម្ដុំនេះគឺល្អមែនតើបាទកុំឲ្យអ្នកបើកបោបាទជាពិសេសអ្នកបើកលឿនលឿនមេតាបាទបើកប្រុងប្រយ័ត្នផងកុំអាងតែមានរថយន្តទំនើបមានរថយន្តបាទទំនើបឲ្យបើកលឿនមិនប្រមាណណាបាទបាទបើកលឿនមិនប្រមាណចេះតែបើកឲ្យមិនមកឃើញបុកសំណាងឲ្យបាទសំណាងឲ្យដែរមិនមានមនុស្សរងរបួសឲ្យទេគ្រាន់តែខូចខាតរថយន្តឲ្យទ្រព្យសម្បត្តិប៉ុណ្្នឹងចុះបើសិនជាបាត់បង់អាយុជីវិតតើអ្នកណាទទួលខុសត្រូវបាទតាអ្នកណាទទួលខុសត្រូវបើលេងបុកម៉ាំងប៉ាត់បាត់ឈឹងអញ្ចឹងអាអ្នកបុកទៅបាត់ហ្នឹងសារនេះគាត់នេះទៅជន់រងខ្លួនមកតាំងហ្នឹងបាទគេបុកពីក្រោយហើយគាត់ទៅបុកនឹង
อาปโก้เพลิงมาทามาตั้งเทียบบ่ยังมีสนมปอตาบองบองดาทเวดำนาตามประดาเพลินนี่เมตาบักบอเมนกาปรองประหยัดไอ้พวงอ๋อก็มาไอ้มีนกาในครูสนาจราจรการล้างบ่ตามประดาคาดหรือก่อขนมเรียจันนีพนมเป็นตามมาดองบ่คือเมตาบักไอ้ปรองประหยัดพองก็มาไอ้จุบครูสนาจราจรแบบนี้อากุณนะเอาประเด็นมาเรื่องชนมีแต่ตกเพื่อการนี้เอาสมัติการจมเลี้ยงทุกการประต่อช่อพอร์มีนลำอัดจากนามเงินทุกการอัปเดตเลือกแค่ตัวปอนในเว็บไซต์ stvsb ไปทำเทียบสมากุณ